បាទអនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំ CK លក់ឡានហើយថ្ងៃនេះសូមគោរពហើយនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលបានឃើញវីដេអូមួយនេះថ្ងៃនេះខ្ញុំមានឡានក្នុងស្តុកមួយគ្រឿងទៀតយកមក review ថតបង្ហាញជូនពុកម៉ែបងប្អូនតាមរយៈវីដេអូមួយនេះហើយក៏ជាស្តុកថ្មីផងដែរអញ្ចឹងនេះគឺជាស្តុកឡានថ្មីរបស់ CK លក់ឡាន គឺជាប្រភេទឡាន Toyota Tacoma សម្រាប់ឡានមួយគ្រឿងនេះគឺផ្ញើជូនពុកម៉ែបងប្អូន ដែលត្រូវការឡានសំណុំដើមហើយឡានផែនស្អាតឡាននេះសូមធានាជូនទាំងបាតក្រោមអីគឺស្អាតតែម្ដងហើយប្រភេទពងពីកាពីតាបាទបំពាក់ជាគៀងគុជស្រាប់ឆ្នាំ05អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលត្រូវការនៅប្រភេទឡាន Tacoma យកទៅប្រើនៅក្នុងគ្រួសារគឺអញ្ជើញទស្សនាវីដេអូមួយនេះឡាននេះសូមធានាជូនអត់បុកប៉ះអត់កាត់តអត់បដូរពណ៌ទេបាទបន្ទុឆៃប្រវត្តិក្រៅស្រុកគឺខ្ពស់ណាស់បងប្អូនរហូតដល់70ជាងបាទផ្លាកលេខភ្នំពេញផ្លាកលេខឌុបបាទនេះគឺជាផ្នែកពីក្រោយផ្លាកលេខភ្នំពេញលេខឌុបបាទ OK សំបីតែសបកកង់អីគឺខាងខ្ញុំរៀបចំដូរថ្មីហើយមកកំ pl ស្រាប់តែម្ដងពុកម៉ែបងប្អូននេះឥឡូវយើងមើលរៀងមកជុំទាំងអស់គ្នាប្រភេទពងពីកាបេតាឆ្នាំ05ត្រង់ខ្លីនិយាយទៅត្រង់ខ្លីគឺស្អាតដោយសារឡាននេះទៅបង្កាត់ចូលស្តុកអានេះយើងអត់តន់ដូរជាគៀងចាំដូរជាគៀងហើយគឺទឹកលែងចូលហើយបាទនេះដូចខាងនេះអញ្ចឹងគឺភ្លឺឆ្វាច់គៀងគុជស្រេចអំពូលគុជស្រាប់បាទអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការនៅប្រភេទ Tacoma សបកកង់ថ្មីស្រាប់ហើយឡាននេះសូមធានាជូនគឺឡានអត់ពុកអត់ច្រេះហើយសម្រាប់ផ្នែកខាងក្នុងគឺផែនស្អាតបាទនេះគឺជាផ្នែកខាងក្នុងកៅអីស្បែកពុកនៅសំណុំស្អាតសម្បីតែដបូលពីដានពុកម៉ែបងប្អូនប្រភេទពងពីកាពីតាបាទនេះហើយមានកម្រាលជើង VIP ស្រាប់កម្រាលជើង VIP ស្រាប់លេខកូដលេខតួគឺនៅ សំណុំមួយជុំតែម្ដងបាទនេះគឺជាផ្នែកកៅអីជួរក្រោយវ៉ាវអញ្ចឹងនេះគឺជាស្តុកថ្មីមួយទៀតរបស់ខ្ញុំ CK លក់ឡាន ដែលមានឡានក្នុងស្តុកស្រាប់មួយនេះឥឡូវនេះ កំពុងតែថតបង្ហាញជូនពុកម៉ែបងប្អូននៅប្រភេទ Tacoma បាទ Tacoma ត្រង់ខ្លីពងពីកាពីតាកង់យ៉ានថ្មីស្រាញ់4គ្រាប់ប្រភេទជាគៀងគុជឯកសារបងប្អូនឈៀករួចរាល់ហើយអស់នេះគឺជាផ្នែកពីមុខបាទនេះផ្នែកពីមុខតនេះជូនពុកម៉ែបងប្អូនគឺឡានអត់បុកប៉ះអត់កាត់តអត់ស្ងអត់បដូរពណ៌ទេបាទសម្រាប់ឡានមួយគ្រឿងនេះស្កុតតាគីអីនៅមកកំ pl បាទអត់មានប្រវត្តិកាយហ្គេសអីទេហើយនេះគឺជាកាមេរ៉ាខាងក្រោយ បំពាក់កាមេរ៉ាស្រេចបាទ OK អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការនៅឡានមួយគ្រឿងនេះគឺអាចតាក់ទងមកខ្ញុំ CK លក់ឡានបានស្តុកថ្មីនេះគឺធានាផិនភាកជូនមកស្អាតតែម្ដងសម្រាប់បងប្អូនដែលត្រូវការនៅប្រភេទពងពីកាពីតាបែបនេះបាទមានក្នុងស្តុកស្រាប់តែម្ដងបាទ OK អរគុណច្រើនបងប្អូនដែលបានចំណាយពេលវេលាតាមដានទស្សនាសម្រាប់ឡានមួយគ្រឿងនេះបងប្អូនអាចទិញដាច់អាចវាយបដូរអាចបងរំលោះបានទាំងអស់បាទបងប្អូនមានឡានយកមកវាយដូរជាមួយឡាននេះបានចង់ទិញលុយសុទ្ធក៏បានបងរំលោះក៏បាន bye bye.